បាទខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែតាមដានស្ដាប់ព័ត៌មានតាមសង្គម YouTube ទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកព័ត៌មានមួយដែលទាក់ទងសុខភាពនិងសម្រាប់បាទមានចំណងជើងថាជំងឺ6មុខនេះมันបាច់លេបថ្នាំប្រើតែសម្បកចេកក៏អាចជាបានឲ្យជាសះស្បើយបានបាទបាទមនុស្សគ្រប់គ្នាស្ទើរតែទាំងអស់បាទសត្វតែបានដឹងហើយថាការបរិភោគផ្លែចេកគឺទទួលបានអត្ថប្រយោជន៍ច្រើនប៉ុន្តែអ្នករាល់គ្នាមិនដែលបានដឹងពីអានុភាពបាទលក្ខណៈសម្បកចេកបាទលក្ខណៈសម្បត្តិរបស់សម្បកចេកនោះទេបាទជាការពិតណាស់បន្ទាប់ពីការបរិភោគផ្លែចេករួចបាទមនុស្សភាគច្រើនតែងតែបោះសម្បកចេកនោះចោលបាទប៉ុន្តែសម្រាប់ការបរិភោគនេះបាទប្រជាជនមួយចំនួនដូចជានៅក្នុងប្រទេសឥណ្ឌាជាដើមបាទពួកគេអាចប្រើសម្បកចេកដើម្បីទាញយកអត្ថប្រយោជន៍បាទជាអាហារូបត្ថម្ភពីវាបានយ៉ាងច្រើនបាទដូច្នេះអ្នកគ្រាន់តែត្រូវការស្លាបព្រាមួយដើម្បីកោសម្បកចេកខាងក្នុងបាទនៅពេលត្រូវការប្រើវាបាទទី1ជួយឲ្យធ្មេញសស្អាតបាទយកសម្បកចេកដោះលើធ្មេញអ្នកបាទសម្រាប់ពេល2សប្តាហ៍អ្នកគួរតែចាប់ផ្ដើមមើលឃើញលទ្ធផលខ្លះៗបន្ទាប់ពីប្រើបាន2ទៅ3ដងបាទហើយទី2នោះគឺកម្ចាត់ឫសនៅលើស្បែកបាទប្រសិនបើអ្នកមានជំងឺឫសស្បែកបាទបញ្ហានេះត្រូវបានដោះស្រាយយ៉ាងស្រួលដោយការប្រើជាមួយសម្បកចេកបាទមិនតែប៉ុណ្ណោះសម្បកចេកមិនត្រឹមតែអាចកម្ចាត់ឫសស្បែកបានប៉ុណ្ណោះទេថែមទាំងអាចរារាំងមិនឲ្យជំងឺនេះកើតឡើងបាទជាថ្មីម្ដងទៀតទេបាទទី3ព្យាបាលមុននឹងស្នាមជ្រួញបាទចេកគឺពិតជាអស្ចារ្យសម្រាប់ការថែរក្សាស្បែកមូលហេតុដែលនៅពីក្រោយប្រសិទ្ធភាពរបស់បាទពួកគេត្រូវបានរកឃើញនៅក្នុងសារធាតុប្រឆាំងអុកស៊ីតកម្មនិងលក្ខណៈសម្បត្តិប្រឆាំងនឹងភាពចាស់ដែលពួកគេបាទមានដូច្នេះហើយទើបធ្វើឲ្យផ្លែចេកអាចផ្ដល់សំណើមនិងថែរក្សាភាពស្អាតបាទនៃស្បែកបានយ៉ាងល្អបាទជាពិសេសតំបន់ដែលទទួលរងបាទការរលក្រហាយឬក៏រលាកដោយគ្រាន់តែយកសម្បកចេកលាបនៅលើស្បែករបស់អ្នកហើយទុកវារយៈពេល30នាទីសម្រាប់ការព្យាបាលបាទទី4វាអាចព្យាបាលជំងឺស្បែករបកក្រហមបាទលោកអ្នកអាចអនុវត្តតាមនីតិវិធីខាងលើបាទក៏អាចព្យាបាលជំងឺស្បែករបកក្រហមឲ្យជាសះស្បើយបានដែរបាទហើយទី5បំបត្តិការឈឺចាប់ឬក៏ស្ពឹកប្រសិនបើអ្នកមានបញ្ហាដូចជាការឈឺចាប់ឬក៏ស្ពឹកស្រពន់ត្រង់ណាមួយនោះបាទនៅលើរាងកាយយកតែសម្បកចេកមកលាបរឹតបាទវាគឺជាវិធីល្អបំផុតក្នុងការកាត់បន្ថយការឈឺចាប់បាទហើយទី6បាទសម្បកចេកអាចជួយសម្រកទម្ងន់បាទជារៀងរាល់ថ្ងៃបរិភោគចេក2ផ្លែបាទសម្រាប់អាហារថ្ងៃត្រង់ប៉ុន្តែអ្នកត្រូវប្រកាសថាអ្នកបានបកសម្បកខាងក្រៅចេញបាទទុកស្រទាប់ខាងក្នុងនៃផ្នែកទន់របស់សម្បកបាទទើបចាប់ផ្ដើមបរិភោគបាទការបរិភោគពេលល្ងាចបាទកុំបរិភោគវាពេលល្ងាចបាទតែពេលព្រឹករឹតតែល្អបាទហើយតម្ងន់របស់អ្នកនឹងចាប់ផ្ដើមស្រកយ៉ាងឆាប់រហ័សបាទជាពិសេសប្រសិនបើអ្នកចង់ស្រកបាន5ផោនអ្នកត្រូវព្យាយាមបរិភោគរបបអាហារនេះបាទឲ្យបានរយៈពេលច្រើនជាង1ខែបាទឡើងទៅបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់បាទហើយនៅចុងក្រោយសូមជួយ like share បាទនិង subscribe ម្នាក់មួយដើម្បីទទួលព័ត៌មានថ្មីៗបន្តទៀតបាទសូមអរគុណច្រើន។